លោកសំរងស៊ីកំពុងកសាងសំណុំរឿងប្តឹងលោកហ៊ុនសែននិងលោកហេងសំរិនទៅតុលាការប្រមត្តនអន្តរជាតិវេទិកាអនាគតលើកឡើងថាការបោះឆ្នោតឆ្នាំ2018នឹងក្លាយជាវិញ្ញាសានៃកំណែទម្រង់និងការអភិវឌ្ឍវិបត្តិនយោបាយនៅរូម៉ានីលោកប្រធានាធិបតីស្នើឲ្យលោកនាយករដ្ឋមន្ត្រីលាចុះពីតំណែងវត្តមានដ៏ជំរងចម្រើនរបស់ចិននៅក្នុងសិក្ខាសាលាវិជ្ជាសាស្ត្រនៅវ៉ាទីកង់ លោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានអះអាងថាគណៈបកប្រឆាំងគ្រងនឹងប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនទៅតុលាការប្រមត្តនអន្តរជាតិការប្រកាសប្តឹងនេះគណៈលោកនាយករដ្ឋមន្ត្រីបានប្តឹងប្រធានគណៈបកប្រឆាំងរូបនេះទាមទារសំណងជំងឺចិត្ត1លានដុល្លារអ្នកវិភាគថាបណ្តឹងនេះនឹងធ្វើឲ្យស្ថានភាពនយោបាយកាន់តែធ្ងន់ធ្ងរហើយករណីនេះតុលាការប្រមត្តននឹងមិនអើពើឡើយសុនមេសារីកា យើងកំពុងតែកសាងសំណុំរឿងដើម្បីឲ្យតុលាការអន្តរជាតិតាមចាប់ហ៊ុនសែននិងហេងសំរិនយកទៅកាត់ទោសតាមច្បាប់អន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងមនុស្សលោកនេះគឺជាសំណេររបស់លោកសំរងស៊ីប្រធានគណៈបកប្រឆាំងដែលកំពុងនិរទេសខ្លួននៅប្រទេសបារាំងដែលបានបង្ហោះលើបណ្ដាញសង្គម Facebook លោកបន្តទៀតថាការប្តឹងទៅកាន់តុលាការប្រមត្តនអន្តរជាតិនេះគឺដោយសារតែសម័យឆ្នាំ 1984 ដល់ឆ្នាំ 1985 គឺជាការសម្លាប់រង្គាលឬក៏ជាការកែនប្រជាប្រដ្ឋស្លូតត្រង់ដោយបង្ខំបញ្ជូនទៅឲ្យស្លាប់នៅក្នុងទ្រង់ទ្រាយធំលោកសំរងស៊ីបានបន្តទៀតថាមានសាក្សី ចំនួន 61 នាក់ហើយដែលជាក្រុមគ្រួសារឬក៏ជាជនរងគ្រោះឬក៏ជាសាច់ញាតិមិត្តភក្តិ បានចាប់ផ្ដើមចេញមុខលាតត្រដាងអំពីព្រឹត្តិការណ៍សម័យផែនការកោប្រាំផែនការកោប្រាំដែលអ្នកប្រវត្តិសាស្ត្របានបញ្យល់ថាគឺជាសម័យដែលប្រជាពលរដ្ឋកម្ពុជាមានការស្លាប់ច្រើនក្រោយរបបប៉ុលពតក្រោយការបញ្ជូនរបស់រដ្ឋាភិបាលសាធារណរដ្ឋប្រជាមានិតកម្ពុជាចូលទៅកាប់ព្រៃដែលជាតំបន់តស៊ូរបស់ក្រុមខ្មែរក្រហមគួរឲ្យកត់សម្គាល់ផងដែរថាបណ្ដឹងរបស់លោកសំរងស៊ីនេះពេលនេះ គឺជាការប្តឹងតបតវិញទៅកាន់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនដែលបានប្តឹងលោកពីបទបរិហាកេហើយទារសំណងជំងឺចិត្តជាប្រាក់ជាង1លានដុល្លារនិងគម្រាមបង្កទ្រព្យសម្បត្តិលោកសំរងស៊ីនៅស្រុកខ្មែរថែមទៀតផងអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាបានឆ្លើយតបចំពោះការប្តឹងនេះថាគឺជាការរវើរវាយដែលចេះតែប្តឹងឲ្យតែលឺសំឡេងតែប៉ុណ្ណោះព្រោះថាប្តឹងនេះគ្មានមូលដ្ឋាននោះឡើយ ក្រុមអ្នកវិភាគនៅកម្ពុជាដែលមានជាអាតលោកអ៊ូវិរៈបានអះអាងថាបណ្ដឹងនេះនឹងត្រូវតុលាការប្រមត្តនអន្តរជាតិទាត់ចោលហើយក៏ជាបណ្ដឹងដើម្បីបង្អាក់បង្អោនកិត្តិយសរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតែប៉ុណ្ណោះសម្រាប់លោកអ៊ូវិរៈផែនការកោប្រាំនេះគួរតែត្រូវបានសិក្សាឲ្យបានច្បាស់លាស់ដើម្បីបញ្ជាក់ពីការពិតប្រតិកម្មសាធារណមតិជាការប្រសើរជាងយ៉ាងណាក៏ដោយលោកអ៊ូវិរៈបានបន្ថែមថា ការប្តឹងទៅវិញទៅមកនេះគឺគ្មានអ្វីក្រៅពីធ្វើឲ្យស្ថានភាពនយោបាយនៅកម្ពុជារឹងរឹតតែពីក្តៅហើយអ្នកនយោបាយនឹងមើលមុខគ្នាលែងចំមិនអាចមូលមាត់គ្នាដោះស្រាយបញ្ហាជាតិបានហើយកម្ពុជានឹងងាយធ្លាក់ចូលទៅជាកូនចឹងរបស់បរទេសយ៉ាងងាយស្រួល លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទូចទៅសហរដ្ឋអាមេរិកអរបស់លោកត្រាំលោកបំណុលដែលកម្ពុជាជំពាក់នៅក្នុងសម័យលន់នល់នៅក្នុងទំហំទឹកប្រាក់ជាង300លានដុល្លារអាមេរិកលោកបានសង្កត់ធ្ងន់ថាមិនមែនត្រឹមតែត្រឹមក្របបៃចង្កោមដែលអាមេរិកទម្លាក់មកកម្ពុជានោះទេតែឥឡូវនេះកម្ពុជាបានរកឃើញអាវុធគីមីទៀតផងលោកបន្ថែមថាក៏មានដែរចលនាពលរដ្ឋកាន់រដ្ឋាភិបាលនៅក្នុងការទាមទារឲ្យអាមេរិកលុបបំណុលពីកម្ពុជាសូមប
ដែលកម្ពុជាជំពាក់នៅក្នុងសម័យលន់នល់នេះរដ្ឋាភិបាលរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនម្ដងហើយម្ដងទៀតបានស្នើសុំឲ្យអាមេរិកបង្វែរបំណុលដល់កម្ពុជាជំពាក់ជាង300លានដុល្លារអាមេរិកនេះទៅជាជំនួយមនុស្សធម៌វិញ ចំណែកវេទិកាអនាគតដែលជាស្ថាប័នសិក្សាពីគោលនយោបាយសាធារណៈបានចេញផ្សាយរបាយការណ៍សង្ខេបមួយស្ដីពីទស្សនៈភាពនយោបាយកម្ពុជានាពេលបច្ចុប្បន្នជារបាយការណ៍វិភាគដែលមានកម្រាស់16ទំព័របានរៀបរាប់ឡើងវិញពីទស្សនៈភាពនយោបាយនៅកម្ពុជានាពេលបច្ចុប្បន្ននិងយុទ្ធសាស្ត្ររបស់គណៈបកធំធំពីរនៅកម្ពុជាដែលកំពុងតែប្រកួតប្រជែងគ្នាឆ្ពោះទៅរកការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2018និងការបោះឆ្នោតជាតិនៅឆ្នាំ2018 សម្រាប់វេទិកាអនាគតការបោះឆ្នោតឆ្នាំ2018នឹងខ្ល้ายជាវិញ្ញាសានៃកំណែទម្រង់និងការអភិវឌ្ឍសូមស្ដាប់វាសនា
ដោយបានលើកឡើងពីរបបនៃការបោះឆ្នោតជាតិកាលពីខែកក្កដាឆ្នាំ2013វេទិកាអនាគតដែលជាស្ថាប័នសិក្សាពីគោលនយោបាយសាធារណៈរបស់លោកអ៊ូវីរៈបានចេញផ្សាយរបាយការណ៍សង្ខេបមួយដោយបានផ្ដោតលើទិដ្ឋភាពរួមនិងការវិភាគទៅលើស្ថានភាពនយោបាយកម្ពុជានាពេលបច្ចុប្បន្នជារបាយការណ៍វិភាគដែលមានកម្រាស់ 6%ហើយបានចាត់ទុកស្ថានភាពនយោបាយនាពេលបច្ចុប្បន្ននេះថាគឺជាលទ្ធផលនៃយុទ្ធសាស្ត្រប្រកួតប្រជែងដោយមិនស្មើភាពគ្នាក្រោយការបោះឆ្នោតឆ្នាំ2013របាយការណ៍បានលើកឡើងថាលទ្ធិប្រជាធិបតេយ្យមិនមែនគ្រាន់តែជាការបោះឆ្នោតនោះទេតែគឺជាការគោរពនៅនីតិរដ្ឋគោរពសិទ្ធិសេរីភាពមូលដ្ឋានសិទ្ធិសេរីភាពខាងការបញ្ចេញមតិការប្រមូលផ្តុំនិងមានសង្គមស៊ីវិលដែលរឹងមាំនិងរស់រវើកបន្ថែមលើនេះការបែងចែកអំណាចរដ្ឋយ៉
ប៉ុន្តែរបាយការណ៍វិភាគនេះបានស្ដីបន្ទោសថារបៀបលេខនយោបាយបែបប្រថុយប្រថានលើកម្ពុជាក្នុងពេលបច្ចុប្បន្ននេះគឺជាឧបសគ្គនៅក្នុងការដាក់ចេញនូវគោលនយោបាយដែលជាដំណោះស្រាយពិតប្រាកដចំពោះបញ្ហាសំខាន់ៗរបស់ជាតិ ទោះជាយ៉ាងនេះក្តីរបាយការណ៍នេះបានបង្ហាញនូវសោកតក្កភាពនយោបាយដោយងាកចេញពីការផ្ដោតលើបុគ្លនិងភាពភ័យខ្លាចទៅរកគោលនយោបាយនិងគុណតម្លៃនៃកំណែទម្រង់ស្ថាប័នជំនាញបញ្ហារបស់ប្រជាពលរដ្ឋផ្នែកគំនិតនិងរចនាសម្ព័ន្ធនៅកម្ពុជាអាចនឹងបំពេញដោយសក្តានុពលរបស់ខ្លួនជាក់ជាមិនខាន ដោយបានលើកឡើងពីយុគសម័យថ្មីនៃការរីកចម្រើនរបស់ប្រជាពលរដ្ឋខ្មែរក្មេងៗដែលប្រកបដោយស្មារតីនិងឆន្ទៈនយោបាយខ្ពស់នឹងនាំកម្ពុជាឆ្ពោះទៅរកការបោះឆ្នោតនៅឆ្នាំ2018ខាងមុខក្លាយជាវិញ្ញាសានៃកំណែទម្រង់និងការវិវត្ត ជាថ្មីម្ដងទៀតលោកហ៊ុនសែនស្នើឲ្យពលរដ្ឋមានការប្រុងប្រយ័ត្ននៅក្នុងការខ្ចីបុលធនាគារពីព្រោះគ្រឹះស្ថានធនាគារមិនមែនជារបស់រដ្ឋលោកក៏បានជំរុញឲ្យគ្រឹះស្ថានមីក្រូហិរញ្ញវត្ថុបញ្ជាក់ប្រាប់ពលរដ្ឋឲ្យបានច្បាស់ច្បាស់ឬក៏លើកស្លាកបញ្ជាក់ថាខ្លួនគឺជាគ្រឹះស្ថានឯកជនដើម្បីកុំឲ្យពលរដ្ឋមានការយល់ច្រឡំថាជាបន្ទុករបស់រដ្ឋាភិបាលនៅពេលដែលពលរដ្ឋគ្មានលទ្ធភាពដោ
ស្លារីធានីភ្នំពេញកំពុងតែសិក្សានិងរៀបចំគម្រោងដែលឲ្យដំណើរការសេវាដឹកជញ្ជូនអ្នកដំណើរផ្លូវទឹកឬហៅថា នៅក្នុងរាជធានីភ្នំពេញយ៉ាងណាក៏ដោយគម្រោងនេះនៅមិនទាន់មានការឯកភាពពីរដ្ឋាភិបាលនោះទេសូមស្ដាប់ប្រសាសន៍របស់លោកមេតមាសភក្តីអ្នកនាំពាក្យសាលារាជធានីភ្នំពេញដែលជាការរៀបចំជូនអេវ៉ាន់សុគន្ធា គម្រោងដែលយើងរៀបចំជាមធ្យោបាយដឹកជញ្ជូនអ្នកដំណើរតាមផ្លូវទឹកហ្នឹងគឺជាគម្រោងដែលវិនិយោគឬក៏ដៃគូសហការវិស័យឯកជនរបស់ក្រុមហ៊ុន RFI របស់លោកញ៉ាលីនិយាយផ្ទាល់ណាបាទហើយសំណើបកកក្នុងការរៀបចំព្រឹត្តិការណ៍ហ្នឹងគឺយើងបានសិក្សាជាមួយគ្នាប្រមាណជា 8 ទឹកកម្មការផ្លូវលេខ31ហ្នឹងដែលចេញពីស្ពានផ្លេចនៅរហូតទៅដល់ទីក្រុងតាក្មៅដែលយើងនឹងមានចំណតចំនួនជាខ្សែទឹករត់ពីទីតាំងចាប់ដើមរហូតដល់ចុងបញ្ចប់គឺប្រើរយៈពេលប្រហែលជា1ម៉ោងកន្លះសម្រាប់មកវគ្គហើយយើងនឹងប្រើកប៉ាល់ប្រមាណជា 20 គ្រឿងដែលក្នុងកប៉ាល់មួយថែទុកអ្នកដំណើរប្រហែលជាកាលចំណេះបាទគម្រោងនឹងគ្រោងចំណាយថវិកាប្រមាណទេលោកបាទយើងកំពុងសិក្សានៅឡើយដែរជាមិនទាន់ចេញជាគម្រោងចំណាយពិតប្រាកដទេចំណាយ
លោកម៉ាសេរីអ្នកអធិប្បាយព័ត៌មានកីឡាប្រចាំទូរទស្សន៍ CTN បានទទួលមរណភាពហើយនៅព្រឹកថ្ងៃទី8កុម្ភៈនេះនៅមន្ទីរពេទ្យរុស្ស៊ីហើយតាក់ទងទៅនឹងមរណភាពរបស់ប្រធានកម្មវិធីកីឡាទូរទស្សន៍ជិនចាស់នេះដែរលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏បានផ្ញើសាររំលឹកទុកចំពោះលោកម៉ាសេរីដោយក្តីក្តុកក្តួលរំជួលចិត្តផងដែរនៅក្នុងសាររំលឹកទុកនេះថ្ងៃនេះលោកហ៊ុនសែនបានសរសេរ ថាជាការបាត់បង់លោកម៉ាសេរីគឺជាការបាត់បង់នៅធនធានមនុស្សដែលមានវិជ្ជាជីវៈត្រឹមត្រូវមានក្រមសីលធម៌និងវោហារស័ព្ទមិនចេះរីងស្ងួតនៅក្នុងការតាក់ទាញប្រជាប្រិយភាពសម្រាប់កម្មវិធីកីឡាដែលមានលោកជាប្រធានផ្នែកដ៏ឆ្នើមនិងឆ្លៀសវៃ ជាងសមៀកមកជំរាបជូនពីព័ត៌មានអន្តរជាតិវិញម្ដងផ្ដាននយោបាយបានជំរុញឲ្យលោកប្រធានាធិបតីក្លៅយូលហានីសជួលខ្លួនអន្តរាគមន៍នារុស្ស៊ីថ្ងៃអង្គារទី7កុម្ភៈនៅក្នុងបទសម្ភាសន៍នោះលោកលូហានីសបានបញ្ជាក់ពីបំណងចង់ឃើញការលាចុះពីតំណែងរបស់លោកនាយករដ្ឋមន្ត្រីសូរិនគ្រីនដានូសូមជំរាបជូនថាវិបាននយោបាយនៅរូម៉ានីបានផ្ទុះឡើងក្រោយពេលដែលលោកសូរិនបានបង្កើតឲ្យមានច្បាប់មួយដើម្បីបន្ធូរបន្ថយ អំពើពុករលួយតែពលរដ្ឋមិនព្រមយកនឹងបានធ្វើផ្លូវបាតកម្មប្រឆាំងយ៉ាងខ្លាំងក្លាសូមស្ដាប់គុជគុនធារាគឺនៅចំពោះមុខសភាដែលលោកប្រធានាធិបតីក្លោសយូហានីបានបញ្ជាក់ពីបំណងចង់ឃើញលោកនាយករដ្ឋមន្ត្រីសូរិនគ្រីនដានូចុះចេញពីតំណែងតែលោកនាយករដ្ឋមន្ត្រីបានឆ្លើយបកវិញដោយបញ្ជាក់ជាថ្មីថាលោកគ្មានបំណងនឹងលាចេញពីតំណែងទេនឹងបន្ថែមថាលោកនឹងបង្ហាញពីជំហរលំអិតរបស់លោកនៅថ្ងៃពុធទី8កុម្ភៈនេះ
ដែលអនុញ្ញាតឲ្យអ៊ីស្រាអែលជន់នយោបាយពុករលួយកិច្ចផុតពីសំណាញ់តុលាការតែបញ្ហានៅត្រង់ថាច្បាប់មួយនេះបានបញ្ឆេះកំហឹងរបស់ប្រជាពលរដ្ឋឲ្យចុះភ្លើងធ្វើបាតកម្មប្រឆាំងយ៉ាងគគឹកគគ្រេងរហូតជំរុញឲ្យលោកគ្រីនដានូលុបចោលច្បាប់មួយនេះចោលវិញកាលពីថ្ងៃអាទិត្យទី5កុម្ភៈក៏ប៉ុន្តែកំហឹងរបស់ប្រជាពលរដ្ឋកំពុងបន្តមានដោយទាមទារឲ្យលោកគ្រីនដានូចុះចេញពីតំណែងតែម្ដង លោកប្រធានាធិបតីយូហានីសបានយល់ឃើញថាការលុបច្បាប់ចោលវិញឬមួយក៏ការដកដំណែងលោករដ្ឋមន្ត្រីក្រសួងយុតិធធម៌ពិតជាមិនទាន់គ្រប់គ្រាន់ដើម្បីរងាប់កំហឹងរបស់ប្រជាពលរដ្ឋបានដែរសម្រាប់លោកយូហានីសដំណោះស្រាយនៃវិបត្តិមួយនេះស្ថិតនៅផ្ទៃក្នុងគណៈបក្សសង្គមប្រជាធិបតេយ្យដែលកំពុងកាន់អំណាចរបស់លោកគ្រីនដានូ លោកយូហានីសបានបន្ថែមថាដំណោះស្រាយដែលលោកចង់បានដើម្បីបញ្ចប់វិបត្តិគឺការរំលាយរដ្ឋាភិបាលសពថ្ងៃហើយគណៈបក្សសង្គមប្រជាធិបតេយ្យត្រូវរៀបចំបង្កើតរដ្ឋាភិបាលថ្មីជាមួយនឹងរូបលោកនាយករដ្ឋមន្ត្រីថ្មី លោកយូហានីសបានគូបញ្ជាក់ថាគណៈបក្សសង្គមប្រជាធិបតេយ្យដែលបានឈ្នះឆ្នោតកាលពីខែធ្នូត្រូវតែដឹកនាំប្រទេសតែមិនមែនដឹកនាំតាមតែទំនឹងចិត្តរបស់ខ្លួនឡើយ នៅទីបញ្ចប់លោកប្រធានាធិបតីបានព្រមមានថាបើគណៈបកកណ្ដាលអំណាចដែលជាអ្នកបង្កើតវិបត្តិហើយបែរជាមិនព្រមដោះស្រាយឲ្យបានឆាប់រហ័សទេលោកនឹងក៏ហៅគណៈបកនយោបាយផ្សេងទៀតដើម្បីពិគ្រោះយោបល់ដោយឯកតាមសិទ្ធិអំណាចរបស់ប្រធានាធិបតីសូមជម្រាបជូនថានៅរូម៉ានីអ្នកដែលមានអំណាចពិតគឺនាយករដ្ឋមន្ត្រីចំណែកអំណាចប្រធានាធិបតីគ្រាន់ជាអំណាចនិមិត្តរូបប៉ុណ្ណោះ ចំណែកសន្ធិសញ្ញា Maastricht គឺជាសន្ធិសញ្ញាមួយដ៏សំខាន់នៃការកសាងសហភាពអឺរ៉ុបសន្ធិសញ្ញានេះត្រូវបានចុះហត្ថលេខាដោយប្រទេសសមាជិកសមាគមអឺរ៉ុបនៅថ្ងៃទី7កុម្ភៈឆ្នាំ1942គឺសន្ធិសញ្ញានេះហើយដែលបានបែងចែកកំណត់ឲ្យបង្កើតក្រដាសប្រាក់អឺរ៉ូសម្រាប់ចាយនៅក្នុងទីផ្សាររួមអឺរ៉ុបទាំងមូលសន្ធិសញ្ញានេះក៏ជាជំទាស់ដ៏សំខាន់ដែលបានកំណត់ពីការធ្វើសហប្រតិបត្តិការនិងសមាហរណកម្មទាំងវិ
ដែលស្ថាបនាដោយសន្ធិសញ្ញាម៉ាស្ទ្រីតនេះបានជួបការរីចម្រើននិងការលំបាកអ្វីខ្លះទៅយើងនឹងវិលមកឆ្លើយនៅសំណួរនេះនៅក្នុងនីតិទស្សនៈព្រឹត្តិការណ៍ពិភពលោករបស់យើងនាពេលបន្តិចទៀតនេះដែលមានបទអន្តរកម្មពីម៉ោង 2 នៅថ្ងៃអង្គារម្សិលមិញបរិវត្តទីកងបានបើកសិក្ខាសាលាអន្តរជាតិស្ដីពីការជួញដូរសេរីរៀងដោយបានអញ្ជើញតំណាងភាគីចិនចូលរួមផងក៏ប៉ុន្តែវត្តមានរបស់ចិនបានបំផុសឲ្យមានការរិះគន់យ៉ាងខ្លាំងពីសំណាក់អ្នកឯកទេសវិជ្ជសាស្ត្រពីព្រោះតែពួកគេយល់ថាចិននៅតែបន្តប្រព្រឹត្តការជួញដូរសេរីរៀងអ៊ីងសុកមិញជូនព័ត៌មានពិសា
អតីតអនុរដ្ឋមន្ត្រីក្រសួងសុខាភិបាលចិននិងជាប្រធានគណៈកម្មការផ្ដល់អំណាចសេរីរៀងត្រូវបានអញ្ជើញឲ្យឡើងបញ្ជាក់មតិនៅថ្ងៃអង្គារនេះទៅកាន់អង្គសិក្ខាសាលាអន្តរជាតិស្ដីអំពីការជួញដូរសេរីរៀងនៅបរិយាកាសទីក្រុងដំណាងភាគីចិនបានអះអាងថាប្រទេសចិនធំមានប្រជាជនច្រើនអាចមានការរំលោភច្បាប់តែអាញាធិបតេយ្យកាំងមិនអនុគ្រោះទាល់តែសោះនិងដាក់ទោសយ៉ាងធ្ងន់ធ្ងរបំផុតលើរាល់គ្រប់ទម្រង់នៃការជួញដូរសេរី
ជាតិអូស្ត្រាលីនិងជាប្រធានគណៈកម្មការប្រយុទ្ធប្រឆាំងនឹងការជួញដូរសេរីរាងចិនបានចាត់ទុកវត្តមានរបស់អាញាធិបតេយ្យនៅថ្ងៃនេះថាជាការរំខានបំផុតហើយអ្នកឯកទេសឯទៀតក្នុងនោះម្នាក់ជាគ្រូពេទ្យវះកាត់ ជនជាតិចិនផងបានសរសេរលិខិតមួយប្រាប់អំពីភាពអាសន្នឃើញវត្តមានចិននៅក្នុងសិក្ខាសាលាអន្តរជាតិទៅកាន់រាជបណ្ឌិតសភាវ៉ាទីកង់ថាបើទោះបីជាអង្គការអន្តរជាតិអញ្ជើញចិនដោយប្រយោលក្តីក៏ចិនអាចប្រើជាប្រយោលសម្រាប់បំពេញខូសនាលំអប្រព័ន្ធកាត់ដូរសេរីរាងរបស់ខ្លួនបានដែរ ជាចម្លើយតបវ៉ាទីកង់បានពន្យល់បំភ្លឺថាជាអញ្ជើញចិនក្នុងនាមជាសមាជិកអង្គការសុខភាពពិភពលោកមិនមែនក្នុងន័យនយោបាយនិងសាសនាទេសូមបញ្ជាក់ថាចិននិងវ៉ាទីកង់គ្មានទំនាក់ទំនងការទូតនឹងគ្នាតាំងពីឆ្នាំ1651មកក៏ប៉ុន្តែវ៉ាទីកង់របស់សម្តេចប៉ាបបានខិតខំប្រឹងប្រែងខិតរករកថាពិបាលក្រុងប៉េកាំងដោយសង្ឃឹមថានឹងអាចភ្ជាប់ទំនាក់ទំនងជាមួយនឹងពលរដ្ឋចិនកាន់សាសនាគ្រឹះជាង12លានអ្នកបាន សម្តេចប៉ាបក៏ធ្លាប់បានបរិហារអត្តដាច់ការជួញដូរសេរីរាងមនុស្សដោយចាត់ទុកចំនួនមួយនេះថាជាទិសភាពបែបថ្មីនៅក្នុងរបាយការណ៍មួយក្នុងការចុះផ្សាយការពីខែកក្កដាបានប៉ាន់ស្មានថាមានការវះកាត់ដូរសេរីរាងប្រមាណពី60,000ទៅ100,000ករណីក្នុងមួយឆ្នាំៗនៅក្នុងប្រទេសចិនហើយភាគច្រើនជាករណីខុសច្បាប់ នៅក្នុងប្រពៃណីចិនទោះស្លាប់ទៅហើយក៏ដោយក៏ត្រូវមានគ្រប់សេរីរាងទាំងអស់ដូចនេះកម្រមានអ្នកធ្វើអំណោយសេរីរាងណាស់ការផ្លាស់ប្តូរច្រើនតែបានមកពីអ្នកទោសប្រហារជីវិតដោយគ្មានការអនុញ្ញាតពីក្រមគ្រួសារនិងសមីជនទេជាផ្លូវការអាញាធិបតេយ្យលែងធ្វើបែបនេះតាំងតែពីខែមករាឆ្នាំ2015មកក៏ប៉ុន្តែការសង្ស័យនៅតែមិនអស់ ជាបញ្ចប់ព័ត៌មានអន្តរជាតិនាយកពីលោកវ៉ាងយីរដ្ឋមន្ត្រីការបរទេសចិនបានជំរុញទៅអាមេរិកឲ្យបើកមើលសៀវភៅប្រវត្តិសាស្ត្រឡើងវិញស្ដីពីតំបន់សមុទ្រចិនខាងត្បូងបើតាមលោកវ៉ាងយីផ្អែកតាមកិច្ចព្រមព្រៀងបញ្ចប់សង្គ្រាមលោកលើកទី2បានចែងយ៉ាងច្បាស់ថាទឹកដីរបស់ចិនទាំងអស់ដែលធ្លាប់ត្រូវជប៉ុនគ្រប់គ្រងត្រូវបានប្រគល់ត្រឡប់មកឲ្យចិនវិញលោកវ៉ាងយីបានលើកឡើងយ៉ាងដូចនេះនៅក្ន
ជាច្រើនពាក់ព័ន្ធទៅនឹងបញ្ហាសមុទ្រចិនខាងត្បូង សវណ្ណថាអតីតអ្នកគាំទ្រគណៈបក្សសង្គ្រោះជាតិកាលពីថ្ងៃម្សិលមិញបានចូលផ្ដាល់ចម្លើយទៅកាន់តុលាការចំពោះបណ្ដឹងដែលកញ្ញាបានប្តឹងលោកសំរាំងស៊ីពីបាត់បរិហាគីចំពោះបណ្ដឹងនេះអតីតអ្នកគាំទ្របពប្រឆាំងដល់សកម្មរូបនេះបានប្តឹងទាមទារប្រាក់សំណងជំងឺចិត្តចំនួន 500,000 ដុល្លារបន្ថែមពីនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងលោកសំរាំងស៊ីទាមទារ 1,000,000 ដុល្លារដែលលោកហ៊ីងសំរិនក៏បានប្តឹងទាមទារស
ដែលមានការទាមទារសំណងជំងឺចិត្តពីលោកសំសឿននិងលោកហៅនំហុងនោះទេទន្ទឹមនឹងនេះផងដែរមតិមួយចំនួនធំបានលើកឡើងពីចំនួនទឹកប្រាក់សំណងជំងឺចិត្តអ្នកខ្លះបានលើកឡើងថាការទាមទារសំណងជំងឺចិត្តមិនគួរធ្វើឡើងច្រើនរហូតដល់រាប់លាននោះទេជាពិសេសអ្នកនយោបាយដែលជាបុគ្គលសាធារណៈ ប៉ុន្តែអ្នកច្បាប់បានអះអាងថាជនរងគ្រោះដែលជាដើមបណ្ដឹងគឺអាចទាមទារសំណងជំងឺចិត្តតាមដែលជាសំណងរបស់វិនិច្ឆ័យនោះក៏ប៉ុន្តែប៉ុន្មានក៏បានពីព្រោះច្បាប់មិនបានចែងនោះទេយ៉ាងណាក៏ដោយបណ្ដឹងរាប់លានដុល្លារពីលោកសំរងស៊ីនេះត្រូវបានមតិមួយចំនួនថាជាអាវុធនយោបាយដើម្បីបិទផ្លូវបប្រឆាំងនៅកម្ពុជាតែទីនេះសូមស្ដាប់សេចក្ដីរាយការណ៍របស់សុនមេសា កត្រាំពេលនេះលោកសំរងស៊ីប្រធានគណៈបាសង្គ្រោះជាតិត្រូវបានគេប្តឹងទាមទារសំណងជំងឺចិត្តសរុបជាង1លានដុល្លារកន្លះមតិសង្គមមួយចំនួនកំពុងតែពិភាក្សានិងលើកឡើងពីបញ្ហានេះយ៉ាងផលផុសអំពីចំនួនទឹកប្រាក់នៃការបង់សងជំងឺចិត្តពីចុងចោតទៅកាន់ដើមចោតវិញ អ្នកច្បាប់នៅកម្ពុជាបានពន្យល់ថាបណ្ដឹងរដ្ឋប្បវេណីដែលសងជំងឺចិត្តនេះគឺធ្វើឡើងទៅតាមមុខមាត់និងឋានៈតែប៉ុណ្ណោះលោកសុកសំអឿនប្រធានក្រុមនៃអ្នកច្បាប់ការពារសិទ្ធិកម្ពុជារឿងសំណងមិនមែនជារឿងប្រមត្តានទេជារឿងរដ្ឋប្បវេណីមានទីមួយជាសំណងទៅលើការខូចខាតរបស់គេជាបកគេខូចខាតណាអាចជាទីឲ្យអ្នកដែលធ្វើគេខូចខាតនោះសងប៉ុណ្ណឹងតែចំពោះរឿងកិត្តិយសគេឈ្មោះជំងឺ
chết ảnh nó vì ẩn miên chmắc của nó thì hãy có ẩn miên xây từ vua về anh khăn khai này thì sẽ có lòng máu từ là cá qua xâm lại từ lưu tìm mũi là từ phim rồi bỏ nhà xóng thì tí từ lưu cho anh là tất kỳ thân nặng rồi bỏ mà nụ nhẹ để tìm tiền và tài quan là bởi xanh dư dương cứ thắng nhẹ miên thì còn là thông từ xong thái ảnh nó hay trong nhẹ có ចំពោះលោកគីតេតដែលជាមេធាវីការពារក្តីឲ្យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាការទាមទារសំណងជាមួយចិត្តគឺជាសិទ្ធិរបស់ជនរងគ្រោះតែប៉ុណ្ណោះ ចំពោះចំនួនដែលយើងទៀមទីអានឹងគឺជាសិទ្ធិដែលកិត្តិកម្មទំហំនៃការខូចខាតឬទំហំនៃការឈឺចាប់របស់បុគ្គលជាដើមម្ដងណាប៉ុន្តែនៅពេលដែលតុលាការសម្រេចគឺតុលាការគាត់ពិនិត្យមើលទៅលើបញ្ហាហ្នឹងតើការខូចខាតនឹងការឈឺចាប់ហ្នឹងវាមានទំហំប៉ុណ្ណាហើយត្រូវឲ្យសងប៉ុណ្ណាជាមកលៀនបានទីលានឯអានឹងអត់ទេវាសំខាន់ដែលលើការសិក្សាការនិតរបស់តុលាការជាសិទ្ធិរបស់ដើមម្ដងណា គាត់ឈឺចាប់ទំហំនៃការឈឺចាប់ទំហំដែលគេប្រខោចគេឈ្មោះគេទៅសាប់របស់គាត់ប៉ុណ្ណាគាត់កិតថាគាត់ឈឺចាប់ប៉ុណ្ណាគាត់អាចទីប៉ុណ្ណោះគូបញ្ជាក់ផងដែរថាក្រុមប្រមត្តនៃព្រះរាជាណាចក្រកម្ពុជាត្រង់មាត្រា305បានចែងថាគ្រប់ការអះអាងបំភ្លឺឬក៏ការទម្លាក់កំហុសដោយអសន្តិចិត្តដែលប៉ះពាល់ទៅដល់កិត្តិយសកិត្តិស័ព្ទនៃបុគ្គលឬក៏ស្ថាប័នលោកគឺជាការបរិហាកេហើយក៏ត្រូវផាកពិន័យជាប្រាក់ពី10
ជាតិនិងនំពាកក្រសួងយុទ្ធសាស្ត្របញ្ជាបន្ថែមយើងបែងចែកជា២អ្វីដែលមានចែងនៅក្នុងមាត្រា305ក្បួនដំណងការពីនេះគឺជាមូលដ្ឋានគឺថាប៉ុនដំណងការពីនេះចូលរដ្ឋាភិបាលរដ្ឋបាលតែទី10មានវាទៅអត់ជាទីមិនមែនជាប្រាក់ជំនួយចិត្តទេបាទមិនមែនចង់អំពីប្រាក់ជំនួយចិត្តទេតែប្រាក់នេះគឺអាស្រ័យទៅលើ តាមមណ្ឌលរដ្ឋបាលនេះដែលជួយរំគោះនៃអំពើល្មើសរបស់ជនល្មើសគឺគាត់មានសិទ្ធិក្នុងការទាមទារនិងទាមទារជំនួយចិត្តដើម្បីជួយការពារសិទ្ធិរបស់គាត់ក្នុងការទាមទារនេះជាសិទ្ធិសេរីភាពនៃតាមមណ្ឌលរដ្ឋបាលនេះតែគាត់ដែលជួយរំគោះនៃអំពើល្មើសក្នុងគាត់ជនល្មើសបាទគឺគាត់មានសិទ្ធិការទាមទារបាទលោកមេធាវីគិតតិចនៅក្នុងបទល្មើសបរិហារកេរ្តិ៍ហ្នឹងច្បាប់តម្រូវឲ្យពិន័យ เอาเงินการปีนัยก็ดันเตี้ยโตเกี่ยวกับปีนัยว่าบริหารเกี่ยวกับเงินโตดักเป็นเงี้ยเกี่ยเรื่องวิ่งแต่ทำดันเตี้ยโตปีนัยจีตระให้ในขนมฉบับเกี่ยวกับนัดท้าอาจจะปรามาดับเลียนอันนั้นปีนัยโจรวัดอ่ะตอนแต่ได้สำแดงได้โจก่อนว่าดังยอเตี้ยมันเลียนนั่นคือมันแม่นดังเอาดันเตี้ยโตปีนัยโจรวัดเต้คือก่อนดังเตี้ยจึงงูจัดจึงงูจัดเว็บเซนปีปีนัย ជាជំនឿចិត្តការខូចខាតនឹងជំនឿចិត្តលោកសុកសំអឿនប្រឡងមកនៅក្នុងច្បាប់វាមិនដល់ថ្នាក់ជារដ្ឋរៀនអញ្ចឹងគេក៏មិនដែលមានទេណានិយាយរឿងក្តីទី1ទៅថាសម្រាប់យើងលោកមានឋានៈខ្ពស់មកផុតគេក្នុងប្រទេសយើងអានឹងយើងតែទំពោះរឿងផ្សេងៗគេវាមិនដែលមានដល់ថាប៉ុណ្ណឹងគេហើយជាទូទៅនៅក្នុងរឿងក្តីធម្មតាសាលាការក៏មិនដែលឲ្យទៅតាមបុគ្គលណាទីមទីចែកទីមទីឬអត់មានមូលដ្ឋានទេជាទីមទីណាក៏តែដូចជាសាលាការក៏មើ
ក៏ទេអានឹងបាច់ទេគាត់ទេជាមន្តរូបអានឹងគាត់ធ្វើខ្លួនគាត់ទៅសំដីចំពោះសម្រាប់តែជួរគាត់ដឹងនេះគាត់ទេរបស់គាត់ប៉ុណ្ណឹងគឺមិនថានឹងជាការសិទ្ធិសម្រាប់របស់បុគ្គលម្នាក់ម្នាក់ដែលមានការប្រព័ន្ធនឹងរឿងក្តីມັນអាចអ្នកក្រៅទេថាសម្រាប់ចំនួនបានទេទន្ទឹមនឹងចំនួនសំណងជំនួយចិត្ត 1 លានដុល្លារនេះលោកអេងឆៃអៀងអ្នកនាំពាក្យគណៈបក្សសង្គ្រោះជាតិបានអះអាងថាការទាមទារ 1 លានដុល្លារគឺមិនគួរឡើយន
ដែលគាត់ការលើកឡើងមកលើនយោបាយហើយនយោបាយកថានឹងវាប៉ះពាល់មុខមាត់ខ្លាំងណាស់នឹងមានប្រតិនយោបាយព្រោះនយោបាយជាបុគ្គលសាធារណៈបុគ្គលសាធារណៈនឹងវាតែមានអ្នកស្អប់មានអ្នកស្រឡាញ់ជារឿងធម្មតាប៉ុន្តែដូចយើងមានអ្នកស្រឡាញ់ភាគច្រើនអ្នកស្អប់ភាគតិចហើយយើង
thuê như vậy của tôi thấy riêng đặc nằm tôi thấy tam rồi vậy thì cái còn đấy với dân thì riêng nhìn được ấp tạm nên các bạn thấy rằng là cái cô đã cài luôn riêng tới riêng bên vô riêng tà lạc ca vô riêng ấy nâng học bậc trái lúc xuống sầm ướn bên chợ pi sầm non thì người chết tam bảo bị sao nơi bảo đợt tì nơi bảo tì thì chết mưa chuyển mưa tất cả khôi khát hay nâng cả khôi khát đại vì ai cả là u thọ được kiểu xí mà ngay châu mà sai giống chả thở dương kiểu mình đang bây giờ người được có tiếng phật po cái từ yoga rosi bậc kỹ thuật thì khát bong khát ấy chẳng thế mình sẽ bị miến rồi biết quân ở nia vì cả khôi khả năng phải bậc đại vì tại mình sẽ bị cả khôi khát chuẩn bị chấn mình nên tha học ai quân ở nia bán ai quân ở nia bán được nhất trong tha bậc sinh chỉ ăn miến rương nâng cả láng ta thì ai tôi chúng đâu mà của má hay mình đừng cả lắng ai bắt bỏ là caro si bậc kỹ ấy đôi khi chỉ ăn miến lây khi thì bắt ăn miến cá khô cá chết đáng các bạn thấy vì ai những bằng hàng tháng này bậc sinh chỉ ngại ở vừa vừa đang thế khi mà ai ở chúng đâu mà bữa nay càng nhiều trong bữa nay chỉ đau mắt đôi khi kiểu việc ăn miến miến là đấy được biết quân ở miền này cá khô cá bậc kỹ bạn cụ bệnh chết tha lúc đi chỗ rất tham ăn trai hun sán nơi con kênh tập trung sự phe cá bị pel thay cần lo cần ní bàn procasna autolaka đâm bay bằng cọ trop sầm bát lục sầm rèn xí đâm bay song chung ngư chơi bọc luôn mùi liên đồ là cào xà để cá đã lục phát đắng trôi chia sự tháp bồ cá procar bọc lục nịu rát tham ăn trai nẹt bên ní cứ chăm pel đã sự thàn nạp tiếp nịu bay nơi Campuchia cầm phong tại tam tầng lãng tam tầng lãng pi một ngày tới một ngày sầm rạp đường ní mà tệ xa thiền nặng mùi chung luôn thống ban vô khuyên tha nụ cư chia rước nịu bay ลูกอูเวเรียเต็มมวยการเก็บสกัดตลอดในรายวันทุกคือเงินตัวตะเพียบตอนแรกเราคงจะได้คำชี้ก็ต้องเงินตัวตะเพียบแต่ตั้งแต่ตกเจ็ดล้านค่ะในเดือนพฤศจิกายนปลายปลายของบอลตลาดค่ะตัวไปดับไปดับปุ่นตะเพียบกันแล้วหรือเมื่อเก็บสกัดให้แรงโชคกันเอาไว้ก็น่าจะส่วนไอ้เนี่ยคอนโทรลตัวมันสีนั่นคือขังสบาร์ด้วยตั้งครูให้เคยหายเจ็บปกติยังจะสกัดบัตรบังการตกเจ็ดในตลาดค่ะคือเจอระบบในปราจีนหรือเมื่อก็มันเป็นเพียบโลกใช้ในการปราจีนการตลาดค่ะตกยืม
ឬអាចដល់ជាងនឹងលោកបន្ថែមបតបរិហារគេនេះមិនខុសទេការមានបតបរិហារគេគឺត្រឹមត្រូវប៉ុន្តែគួរតែនិមិត្តរូបហើយសម្រាប់អ្នកនយោបាយមិនមែនតែឯកជននេះបើសម្រាប់ឯកជននឹងក៏អាចសង្កេតសំណងបានដែរអ្នកនយោបាយសម្រាប់ទៅគាត់គួរត្រឹមដើម្បីបត់រូបទេជាផលប្រយោជន៍នយោបាយហ្នឹងគឺល្អបំផុតនៃការប្រើប្រាស់ច្បាប់លោកសុកអេសាននិងនាំពាក្យគណៈប្រជាជនកម្ពុជា ยังเธออาจจะทำเธอตัวตามกูการฉบับไอ้บอลชวนบอกเรื่องบอลละเมอหายไอ้ปอนนึงเกติโยเซจะได้คลายโนรบอกปุโรหะปุโรหะนั่งมีสตั๊กตั้งแต่กลางกะทำไมเอาจะลากะต่อสายรบจะติดทอจูนอันนั้นจะเรื่องนิเตอร์รอดหายก็มีแต่เรื่องต้องป้องคุยกับคลายกิจทางเช่นคุยคลายเครื่องการจ้อนนั่งยังมันอาจจะสายรบจะติดทอบานเทนะลูกเอ็นชายเอียงแนะนำปีกันอันปะสังกูรจีน ประชาบยิงประตลาดกาดไปหาตั้งบทมัดเนี่ยนโยบายจุดจัดสนใจเนี่ยนโยบายนึงยิ่งจะบุกที่ไทยเป็นจุดจีนเนี่ยนึกอะไรตอนนี้ช่วงไหนนี่บาร์โครธรรมนาหาชนที่นึกวิจัยสามหนึ่งลูกอูเวเรียมันไกลอะไรที่สักการะปักกุจิตมันปัตตาสนาปักกุจิตมันนองนี่ตัวไอ้ไอ้ตัวจีประกันแต่มีนตึกจัดมีนตุกตัวไว้เนี่ยสนาปักกุจิตเหล่านี้ก็คงอันเป็นตุกต่อต้องดังตุกเซียงมาไปข้างหน้ามาได้กาวัยพาร์ทรัมจะมือเตอร์สนาปักกุจิตพาให้จะไอ้ตามที่จีตามที่ท
ខុសគ្នាពីនៃប្រមតនប៉ុន្តែសំណងទៅជន់ក្នុងគ្រោះហ្នឹងវាត្រូវតែសំហេតុផលហើយបរិហារគេមិនអាចផ្សាយជាងយុវជីវិតមនុស្សទេឧទាហរណ៍អ្នកស្រុកខ្មែរអ្នកស្លាប់នៅតាមផ្លូវគេឲ្យប្រមាណពាន់ពាន់ពីរពាន់បីពាន់ហើយពីរពាន់ដុល្លារហ្នឹងអ្នកខ្លះត្រូវបានគេចាប់លោកនៅស្រុកខ្មែរគេទៅគេឲ្យសងធ្វើមកពាន់ពីរពាន់អីបើមិនយើងរៀបទៀតទៅឲ្យសំហេតុផលហ្នឹងគេមើលទៅការពារហ្នឹងមិនសំហេតុផលទេ កម្មវិធីនេះសហការឧបត្ថម្ភដោយស៊ីនវិញយូជាក្រុមហ៊ុនផ្ដាច់មុខកាហ្វេពីប៉ៃលិននិងមណ្ឌលគិរីដែលមានតែមួយគត់នៅកម្ពុជាសកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីបុគ្គលិកលក្ខណៈសម្បត្តិល្អប្រពៃសិក្សានៅ CUS កាហ្វេហ្វូណនសញ្ញាមេដាយកាហ្វេធម្មជាតិសុទ្ធឈ្ងុយឆ្ងាញ់ផលិតដោយក្រុមយុវជនយូវេនារីខ្មែរម៉ាស៊ីនទឹកដៅម៉ារីណៃជាផលិតផលលំដាប់ថ្នាក់លេខ1របស់ប្រទេសជប៉ុ
កម្ពុជាមានអត្រាជំងឺថ្លើមនិងមហារីកថ្លើមខ្ពស់ជាងប្រទេសនានាក្នុងតំបន់អាស៊ីភាគអាគ្នេយ៍របស់អង្គការសុខភាពពិភពលោកត្រូវបានគេមើលឃើញថាជាប់ទាក់ទងទៅនឹងអេរីយ៉ាបាត់នៃការទទួលទានគ្រឿងស្រវឹងការទទួលទានគ្រឿងស្រវឹងរបស់ពលរដ្ឋខ្មែរមានចរិតលើសពីអ្វីដែលជាការសប្បាយនិងមិនសូវមានការគិតគូរពីការប្រឈមចំពោះសុខភាពរបស់ខ្លួនទៅអនាគតតែនេះសូមស្ដាប់បទវិភាគរបស់ញឹមសុផា ផ្ដាំចេញពីអង្គសិក្ខាសាលាមួយរយៈពេល3ថ្ងៃនៅមន្ទីរពេទ្យកាលម៉ែតចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែកុម្ភៈឆ្នាំ2017ស្ដីពីបច្ចេកទេសអង់ដូស្កូពីក្នុងការធ្វើរោគវិនិច្ឆ័យនិងព្យាបាលជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមហើយមានការកត់សម្គាល់ថាអត្រាជន់កម្ពុជាបានកើននិងស្លាប់ដោយសារជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅតំបន់អាស៊ីអាគ្នេយ៍នោះ ធ្វើឲ្យមានការគិតថាបច្ច័យអាក្រក់ដែលបណ្ដាលឲ្យកើតជំងឺទាំងនេះកំពុងញោមញីសង្គមខ្មែរខ្លាំងក្លានៅឡើយនោះគឺការទទួលទានចំណីអាហារមិនមានអនាម័យនិងភេសជ្ជៈមានសូរ៉ានិងស្រាបៀរដែលជាគ្រឿងស្រវឹងដ៏ពេញនិយមការបង្ហាញរបស់អង្គការសុខភាពពិភពលោកដែលថាជំងឺមហារីកថ្លើមកើតមានខ្ពស់ចំពោះប្រជាជនកម្ពុជាក្នុងចំណោមប្រជាជាតិនៅក្នុងតំបន់ ត្រូវបានក្រុមវិជ្ជាបណ្ឌិតនានាគិតថាប្រជាជនខ្មែរទទួលទានស្រាច្រើនក្នុងមួយថ្ងៃមួយថ្ងៃនិងមានអរិយាប័ត្រខុសប្លែកពីជាតិសាសន៍ដទៃជាការកត់សម្គាល់ជនជាតិខ្មែរមួយចំនួនទទួលទានស្រាឬស្រាបៀរប្រៀបបានការធ្វើអត្តឃាតខ្លួនឯងដូចឆ្នោតដែរចំណុចនេះត្រូវបានគេឃើញនៅក្នុងកម្មវិធីសបាយសបាយនានាឬក៏នៅក្នុងពិធីបុណ្យធំៗគឺនៅពេលដែលមានការលើកកែវ ហាក់ដូចជាលើកសំឡាប់គ្នាពោលគឺលើកឲ្យដាច់ឲ្យអស់ពីកែវដើម្បីអួតគ្នារកអ្នកខ្លាំងរកអ្នកខ្សោយហើយទីបំផុតបង្កើតបរិយាកាសហូរកញ្ជ្រៀវឡើងប្រកបដោយក្តីរីករាយទាំងមុខស្ពឹកភ្នែកបើកមិនចង់រួចវាជាប្រពៃណីទៅហើយនៅពេលដែលមានការជួបជុំញាតិមិត្តតាមរយៈពិធីនីមួយៗដែលមានការទទួលគ្រឿងស្រវឹង ប្រពៃណីបែបនេះត្រូវគេមើលឃើញថាជាកំហុសឆ្គងជុំវិញបញ្ហាសុខភាពសាធារណៈទិដ្ឋភាពដូច្នេះខុសប្លែកពីពលរដ្ឋនៅប្រទេសដទៃដែលការទទួលទានគ្រឿងស្រវឹងរបស់គេបង្ហាញពីការសប្បាយពិតៗដោយមិនទទួលទានច្រើនហួសហេតុពេកឬក៏មិនទទួលទានដែលនឹងអាចបង្កគ្រោះថ្នាក់ដល់ខ្លួនមួយវិញទៀតនៅប្រទេសមួយចំនួនលើពិភពលោកការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺមិនមានតែម្ដង ប្រទេសមួយចំនួនទៀតការផ្សាយពាណិជ្ជកម្មគឺគ្រាន់តែបង្ហាញត្រឹមម៉ាកស្រារបស់គេប៉ុណ្ណោះផ្ទុយទៅវិញនៅប្រទេសកម្ពុជាការផ្សាយពាណិជ្ជកម្មគ្រឿងស្រវឹងគឺធ្វើឡើងតាមបែបជំរុញជាហេតុធ្វើឲ្យអាកប្បកិរិយាឬអរិយាប័ន្ននៃការក្រេបគ្រឿងស្រវឹងក៏ប្រែប្រួលទៅតាមបរិបទនៃការផ្សាយដូចនោះដែរជាឧទាហរណ៍ការទិញគ្រឿងស្រវឹងច្រើនកេះ នឹងត្រូវរង្វាន់ទៀតផងដែលការធ្វើដូចនេះគឺជាការអូសទាញនិងជំរុញឲ្យមានការទទួលទានកាន់តែច្រើនទោះយ៉ាងណាគេមិនអាចបន្ទោសទៅលើក្រុមហ៊ុនអាជីវកម្មលើគ្រឿងស្រវឹងបានទេលើករណីនេះគឺវាអាស្រ័យទៅលើការគិតរបស់អ្នកទទួលទានផ្ទាល់ខណៈដែលមានការបើកដៃឲ្យក្រុមហ៊ុនស្រាបៀរផ្សាយពាណិជ្ជកម្មដោយចំហ ក្នុងចំណោមពលរដ្ឋខ្មែរដែលចំណេះដឹងរបស់ពួកគាត់នៅមានកម្រិតនៅឡើយទាក់ទងទៅនឹងការទទួលទានគ្រឿងស្រវឹងនេះដែរកន្លងមកអង្គការចលនាសុខភាពកម្ពុជាបានរកឃើញថាមានផលប៉ះពាល់លើកត្តា4ធំៗទី1គ្រឿងស្រវឹងបណ្ដាលឲ្យកើតមានជំងឺជាង200មុខទី2គឺធ្វើឲ្យខាតបង់ដល់ថវិកាគ្រួសារ ដែលកម្ពុជានៅមិនទាន់មានការស្រាវជ្រាវឲ្យប្រកបប្រជានៅឡើយថាមានថវិការសរុបប៉ុន្មានដែលត្រូវបាត់បង់ទៅលើគ្រឿងស្រវឹងទី3គឺអំពើហិង្សាក្នុងគ្រួសារដែលអំពើហិង្សានេះកើតឡើងកាន់តែញឹកញាប់ហើយកាន់តែមានសភាពធ្ងន់ធ្ងរទៅចំណុចទី4ចុងក្រោយគឺការបាត់បង់ជីវិតប្រមាណជា300នាក់ក្នុងមួយឆ្នាំ បណ្ដាមកពីគ្រោះថ្នាក់ចរាចរណ៍ដោយសេពគ្រឿងស្រវឹងនិងធ្វើឲ្យខាតបង់ថវិកាប្រមាណជា40លានដុល្លារជាសរុបមកការលើកឡើងរបស់អង្គការសុខភាពពិភពលោកដែលថាពលរដ្ឋកម្ពុជាមានអត្រាកើតជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍គឺវាស៊ីគ្នាទៅនឹងទឡ័យករបស់ក្រុមគ្រូពេទ្យនិងអ្នកជំនាញនានាដែលថា បញ្ហានេះវាជាប់ទាក់ទងយ៉ាងច្បាស់ទៅនឹងការទទួលទានគ្រឿងស្រវឹងមួយទំហឹងរបស់ពលរដ្ឋខ្មែរ
ដូច្នេះការទទួលទានគ្រឿងស្រវឹងគឺជាតម្រូវការខានមិនបានរបស់ពលរដ្ឋលើពិភពលោកក៏ប៉ុន្តែតម្រូវការគ្រឿងស្រវឹងគួរតែធ្វើឡើងនៅក្នុងរូបភាពមួយច្បាស់លាស់មិនច្រើនហួសហេតុពេកពោលគឺមិនធ្វើឲ្យប៉ះពាល់ដល់សុខភាព សន្ធិសញ្ញាម៉ាស្ទ្រីតគឺជាសន្ធិសញ្ញាមួយដ៏សំខាន់នៃការកសាងសហភាពអឺរ៉ុបសន្ធិសញ្ញានេះត្រូវបានចុះហត្ថលេខាដោយប្រទេសសមាជិកអឺរ៉ុបនៅថ្ងៃទី7កុម្ភៈឆ្នាំ1995គឺសន្ធិសញ្ញានេះហើយដែលបានបែងចែកកំណត់ឲ្យបង្កើតក្រដាសប្រាក់អឺរ៉ុបសម្រាប់ចាយនៅក្នុងទីផ្សាររួមអឺរ៉ុបទាំងមូលសន្ធិសញ្ញានេះក៏ជួយជន់ទល់ដល់សំខាន់ដែលបានផ្ដល់ពីការធ្វើសហប្រតិបត្តិការនិងសមាហរណកម្មទាំ
ไอจองกอสานอรบออยคลายจิตฟิมุยเดมินโปรเตสมาจักรวบรวมขีจิตทรงมุยเลือกรวิสัยชนะมวยปลอมประมูลในการสปีจุนเชียงกรงแบกลังเติบแต่ระลมเติร์ระบบกุมมินิในสหพันธ์โซเวียตเกาะบานใบจัดจ่ายอรบมือเคยออกการนิจิออกการนี้ดำใบโปรโมลเอากระสอบขีกอสานมหาครัวซานเราทมุยเดมินชมุท่าสหเพียบอรบเวียกุจิกระไดสมัยประกอบในดมไลสัมทอเพียตระเพียบหนึ่งสามกีเพียบได้ธนาดับนวมในโปรเตสทมทมดูจีบารังหนึ่งอารมณ์เมียนบอมน้องช่วยขีดตัววิ่งเตมอกตุยตามระยะสันทิทะยามาสตริกนิฮายได้สอสอตรูในสหเพียบอรบปัจจุบันนี้เติร์กบานกอสางลางทั้งไงตีปรำปีกุมแพร์ชนะมวยความปรำมวยการสปีทั้งไงตีปรำปีกุมแพร์ชนะปีปอนดับปรำปีมาเผยปรำชนะบานกันลองพอเตอร์อย่างรอฮะเมียนเรืองราชรานาได้บานกาดล้างในขนมมหาครูซาสหเพียบอรบขู่ปรุงเลิกมาเผยปรำชนะกูน่าแต่ฟื้นบนอ้อยสะซ้อมแต่ประตูตัววิ่งสหเพียบอรบเหมือนบานรีบจ้องวิธีทมดงตีรายการนี้หากบังหายเนื้อเพียบตื้อตัวหรือสิกใดกองบอลปีสถานเพียบตู้เตอร์ในสหเพียบอรบตื้อเกย์เหมือนจ้องฟื้นวิธีออกอสบายอ้อยประตูปีกาเปิดจับตังปีบานจับประเดี๋ยวสันที่เนื้อกราวสังเครียมลุกเลือดตีปีหมอกสมาคมอรบบานริจมรานก็สร้างครุ่นมันติงมาดองมันติงมาดองปีกรอนแต่บังการกิจการปฏิบัติการเศรษฐกิจมอกจิกาบังการฉบับร่วมขีดแต่มวยสั่งแต่กรบิสัยปีสมาจับแต่ประมวยโปรเตมอกดอนระหดมาภัยประมัยโปรเตสันติสัญญามาสตริชชนะมวยปลอมประมวยในการสปีจีสันติสัญญาแดนเมียนคลัมซาสังกัดงุนเชียงสันติสัญญาอรบไอเทียดอยซาตามระยะสันติสัญญาในหายถนัดดังนอมอรบจำนวนนุบานบังไฮปีเจตนาบังการตีซาอรบแต่มวยตามระยะกาบังการกระดาษประเอโรวิสัยกสิกรรมเตรียมจัดตุกโดยโครงการเพื่อสมารณกรรมแต่งสรงโรเวียงโปรเตสมาชิกจำนายวิสัยฉบับหนึ่งหยุดนาทีกาวิ่งกู้จีการเพื่อสถาปัตย์การดอยไฟประวัติจำนวนกู้เราสำคัญมูลเตี้ยได้ใจได้ในสิทธิญาณนี้กู้การกำหนดเนื้อและขั้นมูลจำนวนเตะต้นตนังกาทุบปีนัดกากรุบกรงให้รังวัตโตในโปรเตสมาชิกสันติสัญญาลิบานกำหนดทาโปรเตสมาชิกมันอาจมีเอาหนุ่มเพียรพลังวัตโตสายเทระนะเอาเลือกปีใบปีรอยในผลิตภัณฑ์ดอลขนมสระสารบตีหายและขั้นมูลเตี้ยนุคือบำนอลซาเทระนะได้เหมือนเตอร์เอาเลือกปี60ปีรอยในผลิตภัณฑ์ดอลขนมสระสารบและขั้นแต่งนี้เตอร์บานกำหนดดังใบบัญชีโปรเตสมาชิกกลุ่มออกไซทนกบันตายชลองกัดบอดปีศาจยืนคืนอย่างจะมาทาเมียนโปรเตสมาจากนามุ้ยอาจกรุบแหลกคันดีตีอย่างนามิงบารังหนึ่งอารมองมันอาจกรุบแหลกคันเตียงนิตั้งแต่ปีดมบงมาเลยทวายบะเมียนประเอโรใจรวมแต่มวยโดยคณีขนมตีศาแต่มวยได้เมียนการทวยจราจรตุ่มนิ่งซ้อมเพรียตรอบสมบัติหนึ่งมนุษย์ดาวเสรีก่อปัญตายเศรษฐกิจในโปรเตสมาจากเอโรปเมียนระเบื้อมันสมัยคณีนูตีอารมองได้เตยกากาวินิโยกหนึ่งบ้านตีศาเศรษฐกิจเอาอารมองคังการได้เติบแต่รู้ปีกระยำระบอบสาปิบสุคือเชียนเนี่ยได้บานดาตัวบุกเลื่อนจริงเกย์นั่งตัวตัวบานพอจราจริงเกย์ประตูตัววิ่งไอสปายหนึ่งปกติการบานจุวิบัติอาจจะระนาดตรอบทุ่งทงโง่บ่มนอนไอกิจนการล้างกู้ไอพูดบารมเพราะโฮดลูกตายวิบัติให้รังวัตโตอันตรายเชียนได้ประดามเชิงปีตีสามฤกษ์บานฤกษ์สายพีบดอลเอรบในชั่งน้ำปีปอนประบายเติมมาเนี่ยจับประดามบ้านพเนจรจนหน่อยเศร้าในประปอนในรังวัตโตเอรบโปรเทกเลตมวยแตงมูลบานประกาศไซทนในชั่งน้ำปีปอนดับในชั่งน้ำปีปอนดับปีแตงได้สะพีบอรบเหมือนบานเตรียมคลวนถัดเตยจุยดาวิธีนาพองตามปิดเตอร์สันติสัญญามาสริกบานกึศใต้ปิติภารวมปีการฟื้นสมารณกรรมในรังวัตโตหนึ่งเศรษฐกิจใต้เกพริกกึศตดอวิสัยสังคมหนึ่งการเตรียมและคณะดอสไลจุยคณีขนมเครียโปรเตสมาจักมวยจุบิบัติเศรษฐกิจมุนโง
ធ្វើបានអ្នកខ្លះនៅតែគ្រប់គ្រងចាត់ទុកប្រាក់អឺរ៉ូជានិមិត្តរូបនៃសាមគ្គីភាពរបស់មហាគ្រួសារអឺរ៉ុបក៏ប៉ុន្តែតែកតិនតឹងបញ្ហារញ្ញវត្ថុនិងការគ្រប់គ្រងកញ្ចប់ថវិកានេះគឺមានអ្នករិះគន់សហភាពអឺរ៉ុបកាន់តែច្រើនឡើងចលនានយោបាយសហភាពអឺរ៉ុបនៅតាមប្រទេសសមាជិកខ្លួនកំពុងតែកើនឡើងផងដែរ ត្រឡប់ទៅមើលការធ្វើសមាហរណកម្មបន្ថែមប្រទេសសមាជិកវិញបញ្ហានេះគឺជាដំបានរបស់សហគមន៍អឺរ៉ុបចាប់តាំងពីសន្ធិសញ្ញាម៉ាស្ទ្រីតត្រូវបានចុះហត្ថលេខាម្ល៉េះលោកយ៉ាក់ដូឡរអតីតប្រធានក្រុមប្រឹក្សាអឺរ៉ុបកាលចំនួននោះបានធ្វើការក្រានរំលឹកថាការធ្វើសមាហរណកម្មបន្ថែមសមាជិកច្រើនលឿនជ្រុលហួសហេតុពេកមិនមែនជាការល្អទេ សហភាពអឺរ៉ុបមានគ្នាដល់2ប្រទេសនៅឆ្នាំ1027បានឡើងដល់20 ប្រទេសនៅឆ្នាំ2007មុននឹងថែមដល់20 ប្រទេសនៅឆ្នាំ2008ប្រទេសសមាជិកថ្មីៗដែលភាគច្រើនជាប្រទេសនៅអឺរ៉ុបខាងកើតនិងខាងជើងគឺជាប្រទេសអតីតកុម្មុយនីសដែលមានសេដ្ឋកិច្ចទុនជ្រាយនិងមានស្ថាប័នរដ្ឋនៅទុនខ្សោយខ្វះខាតឆ្ងាយណាស់បើប្រៀបធៀបទៅនឹងប្រទេសសមាជិកចាស់ការពង្រីកសមាជិកគឺមានន័យថា គឺជាការបើកទ្វារចំហឲ្យមានចរាចរណ៍ចេញចូលដោយងាយស្រួលនៃប្រជាជនទាំងអស់ចំណុចនេះហើយដែលបង្កើតជាវិបត្តិជនអន្តរប្រវេសន៍នៅក្នុងសហភាពអឺរ៉ុបវិបត្តិជនអន្តរប្រវេសន៍នេះហើយដែលគេតែងតែយកមកស្រែកដើម្បីឌីលជាសហភាពអឺរ៉ុបតែយ៉ាងណាក៏ដោយចង់ដឹងពីចំណុចអវិជ្ជមានឬវិជ្ជមានដែលកើតចេញពីការអនុវត្តសន្ធិសញ្ញាម៉ាស្ទ្រីតនេះគឺវាអាស្រ័យថាតើយើងចង់និយាយពីវិស័យមួយណាគ្មានអ្វីមួយដែលល្អឥតខ្ចោះន
ដែលថាកំពុងតែមានជំងឺធ្ងន់ធ្ងរវិបត្តិជនអន្តោប្រវេសន៍មិនមែនជាបញ្ហារបស់អឺរ៉ុបតែម្នាក់ឯងទេតែអឺរ៉ុបក៏កំពុងតែទទួលរងសម្ពាធពីខាងក្រៅដោយសារត្រូវរ៉ាប់រងជនភៀសខ្លួនដែលរត់គេចពីសង្គ្រាមនៅតំបន់ដើមបូព៌ាទៀត សហភាពអឺរ៉ុបកំពុងតែទន់ខ្សោយក៏ដោយសារតែសហភាពអឺរ៉ុបបាត់បង់មិត្តសម្លាញ់គឺសហរដ្ឋអាមេរិកលោកដូណាល់ត្រាំមិនដែលសម្ដែងសាមគ្គីភាពជាមួយសហភាពអឺរ៉ុបទេផ្ទុយទៅវិញគឺគាត់អបអរដែលអឺរ៉ុបបែកបាក់គ្នាសហភាពអឺរ៉ុបកន្លងមកតែងតែស្រមៃចង់បន្ថែមប្រទេសសមាជិកហើយមិនដែលនឹកស្មានដល់ទេថាសមាជិកចេះនឹងដកខ្លួនចេញដោយឡែកអង់គ្លេសបានសម្រេចចិត្តលោតចោលនាវីអឺរ៉ុបយករួចខ្លួនតែម្នាក់ឯងចល
ដែលថាអាត្មានិយមហើយដែលឈានទៅដល់ការស្អប់គ្នាស្អប់អ្នកដទៃស្អប់សមាជិកដទៃការស្អប់គ្នាច្រណែនគ្នានឹងនាំទៅរកការបែកបាក់ ឯការបែកបាក់នឹងនាំទៅរកសង្គ្រាមវិបត្តិសេដ្ឋកិច្ចវិបត្តិជនភៀសខ្លួនការគំរាមកំហែងនៃអំពើភេរវកម្មការកាលឡើងនៅកម្ដៅផែនដីទាំងអស់នេះសុទ្ធសឹងតែជាបញ្ហារួមមិនមែនជាបញ្ហារបស់ប្រទេសណាមួយតែម្នាក់ឯងនោះទេដូច្នេះដើម្បីដោះស្រាយបញ្ហាទាំងនេះគឺមានវិធីតែមួយគត់គឺរួបរួមគ្នាយកប្រយោជន៍រួមជាធំចង្កឹះមួយបាច់កាច់មិនបាក់តែមហាគ្រូសាអឺរ៉ុប ត្រូវការចរន្តគំនិតដឹកនាំថ្មីត្រូវការការធ្វើកម្លាំងទម្រង់ថ្មីឲ្យរឹងមាំនិងជាក់ស្ដែងដើម្បីងូកទឹកសម្អាតកម្អាលក្រខ្វក់ទាំងអស់បាទលោកដូណាល់ត្រាំនិងលោកពូទីនចង់ឲ្យអឺរ៉ុបបែកបាក់គ្នាវិធីតែមួយគត់ដើម្បីយកឈ្នះចិត្តមនុស្សទាំងពីរនាក់នេះគឺត្រូវសាមគ្គីគ្នាទស្សនៈសារព័ត៌មាននៅក្នុងនីតិទស្សនៈសារព័ត៌មាននៅថ្ងៃនេះរៀបចំជូនដោយសុនមេសាសូមជាស្ដាប់រឿងធំជាងគេសម្រាប់កាសែតភ្នំពេញប
ដែលទីសវណ្ណថាចូលបំភ្លឺនៅតុលាការអមជាមួយរូបភាពកញ្ញាទីសវណ្ណថាផ្ដល់បទសម្ភាសន៍ដល់អ្នកសារព័ត៌មាននៅមុខតុលាការក្រុងភ្នំពេញនោះកាសែតបានរាយការណ៍ថាលោកសំរង្ស៊ីមេដឹកនាំបពប្រឆាំងដែលកំពុងតែរស់នៅឯក្រៅប្រទេសបានគម្រាមប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនប្រធានរដ្ឋសភា ទៅកាន់តុលាការអន្តរជាតិពីបទឧក្រិដ្ឋកម្មប្រឆាំងនឹងមនុស្សជាតិគឺការសម្លាប់រង្គាលតាក់ទងទៅនឹងផែនការកែនប្រជាពលរដ្ឋឲ្យទៅស្លាប់តាមរយៈផែនការកោប្រាំតាមបញ្ជារបស់វៀតណាមការគម្រាមប្តឹងរបស់លោកសំរង្ស៊ីនាពេលនេះគឺធ្វើឡើងបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្តឹងទាមទារសំណងមួយលានដុល្លារពីរូបលោក ដោយប្តឹងរឹបអូទ្រព្យសម្បត្តិស្នាក់ការកណ្ដាលគណបកហើយការពីថ្ងៃម្សិលមិញទៀតកញ្ញាធីសវណ្ណថាដែលជាសកម្មជននយោបាយវ័យក្មេងដែលគេមើលឃើញថាមានភាពស្និទ្ធស្នាលជាមួយនឹងគណបកប្រជាជនកម្ពុជាក៏បានបង្កើនការទារសំណងពីលោកសំរង្ស៊ីពី 25,000 ទៅកាន់ 500,000 ដុល្លារក្នុងបទបរិហាគេដូចគ្នានេះផងដែរកាសែតភ្នំពេញប៉ុស្តិ៍បានចំណាយមួយទំព័រទី 2របស់ខ្លួនដល់និយាយពីរឿងលោកសំរង្ស៊ីក្រុងប្តឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនឆ្លើយតបទៅនឹងគម្រោងប្តឹងរបស់លោកសំរង្ស៊ី
លោកសុកអេសាអ្នកនាំពាក្យនៃគណៈបកប្រជាជនកម្ពុជាបានចាត់ទុកការចោទប្រកាន់របស់លោកសំរងស៊ីទៅលើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងលោកហេងសំរិនពាក់ព័ន្ធនឹងផែនការកោប្រាំនេះថាជាជីវិតនយោបាយចុងក្រោយរបស់លោកមុនពេលដែលត្រូវបានបញ្ចប់បន្ទាប់ពីច្បាប់ស្តីពីគណៈបកនយោបាយនឹងត្រូវបានធ្វើវិសោធនកម្មនាពេលឆាប់ៗខាងមុខនេះ ដែលរឿងធំជាងគេរបស់កសែតកម្ពុជាដេលីគឺការបើកសាមណការជំនុំជម្រះនៅក្នុងករណីលោកបណ្ឌិតកែមលីនិងចាប់ដើមនៅខែក្រោយកសែតបានដាក់ចំណងជើងថាការបើកសាមណការជំនុំជម្រះនៅក្នុងសំណុំរឿងធ្វើគិតកម្មលោកបណ្ឌិតកែមលីនិងចាប់ដើមនៅសប្តាហ៍ក្រោយកសែតបានរាយការណ៍ថាចៅក្រមប្រធានក្រុមប្រឹក្សាជំនុំជម្រះបានលើកឡើងការពីថ្ងៃម្សិលមិញថាការបើកសាមណការដែលគេរំពឹងទុកជាយូរមកហើយលើសំណុំរឿងរបស់អតីតទាហាននេះ ដែលត្រូវបានចាប់ប្រកាន់ពីបទធ្វើឃាតលោកកែមលីអ្នករិទ្ធគុណធ្ងន់ធ្ងន់លើរដ្ឋាភិបាលទាំងកណ្ដាលថ្ងៃចែកនៅស្តាម៉ាតមួយកន្លែងក្នុងរាជធានីភ្នំពេញនោះនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី1មិនិនាខែក្រោយនេះតុលាការបានប្រកាសថាខ្លួនបានបិទការស៊ើបអង្កេតកាលពីខែធ្នូប៉ុន្តែមិនបង្ហាញថាតើការស៊ើបអង្កេតនេះមានទទួលបានលទ្ធផលយ៉ាងណាដែរឬទេពាក់ព័ន្ធទៅនឹងការធ្វើឃាតកម្មដ៏រំជើបរំជួលទូទាំងប្រទ
ដែលបានបញ្ជាក់ថាលោកចៅក្រមលៀងសំណាងបានប្រាប់កាសែតដេខេមបូឌៀដេលីថាតុលាការនិងបើកសាវនាកាសាធារណៈពាក់ព័ន្ធនឹងការស្លាប់របស់លោកបណ្ឌិតកែមលីនៅថ្ងៃទី1មីនានេះដែលឡែករឿងធំជាងគេរបស់កាសែតខ្មែរថែមនៅថ្ងៃនេះគឺតម្លៃដំឡូងមីនៅតែបន្តធ្លាក់ចុះនៅក្នុងរដូវប្រមូលផល អមជាមួយរូបភាពប្រជាពលរដ្ឋកំពុងតែហាដំឡូងមីរបស់ខ្លួនឲ្យស្ងួតនៅលើផ្លូវជាតិកាសែតបានរាយការណ៍ថាតម្លៃដំឡូងមីសម្រាប់ការនាំចេញនៅតែបន្តធ្លាក់ថ្លៃនៅក្នុងរដូវប្រមូលផលនេះខណៈដែលទីផ្សារនាំចេញសម្រាប់ដំឡូងមីកម្ពុជាត្រូវបានគេអះអាងថាបានកាត់បន្ថយការនាំចូលនិងចំនួនរោងចក្រកែច្នៃដំឡូងមីនៅក្នុងស្រុកនៅមានកម្រិត តាមសំណេររបស់ខ្មែរថែមតម្លៃដំឡូងមី1គីឡូក្រាមគឺ460រៀលហើយតម្លៃដំឡូងមី1គីឡូក្រាមសម្រាប់ដំឡូងមីស្រស់នោះគឺមានតម្លៃ106ហុកសិបរៀលតែប៉ុណ្ណោះប្រធានកសិកម្មខេត្តរតនគិរីបានប្រាប់ខ្មែរថែមថាតម្លៃដំឡូងមីនៅក្នុងការនាំចេញនៅរដូវប្រមូលផលនេះធ្លាក់ថ្លៃគឺដោយសារតែកត្តាខាងក្រៅពូគឺតម្រូវការនៅក្នុងទីផ្សារនាំចេញនិងទីផ្សារអន្តរជាតិមានការធ្លាក់ចុះ ដែលឡែកដែលសមីកម្ពុជាវិញបានចាប់អារម្មណ៍ទៅលើបញ្ហាសេដ្ឋកិច្ចកាសែតបានដាក់ចំណងជើងពីរជួរធំជាងគេលើទំព័រមុខថាកម្ពុជាមានតម្រូវការហិរញ្ញវត្ថុវង្សីវិសុទ្ធបានថ្លែងឲ្យដឹងថាកម្ពុជាមានតម្រូវការហិរញ្ញវត្ថុយ៉ាងច្រើនក្នុងរង្វង់ប្រមាណ2 ដល់ 2 ទៅកាន់ 13 ពាន់លានដុល្លារសហរដ្ឋអាមេរិកសម្រាប់អភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅក្នុងទសវត្សរ៍ខាងមុខនេះកន្លងមកថាវិការវិនិយោគសាធារណៈជ
ដែលធ្វើឲ្យមានការផ្ទាល់ខ្លួនខ្លួនឯងប្រមាណ1%ហើយប្រភពពីខាងក្រៅបានធ្លាក់ចុះមកនៅត្រឹម2%តែប៉ុណ្ណោះដែលនៅក្នុងនោះ85%គឺជាកម្ចីនិង15%ទៀតគឺជាអំណោយ យើងបានបញ្ចប់ទស្សនៈសារព័ត៌មាននៅថ្ងៃនេះជាមួយនឹងកាសែតកម្ពុជាថ្មីរឿងធំជាងគេរបស់ខ្លួនគឺបញ្ហាសារធាតុគីមីនៅក្នុងចំណីម្ហូបអាហារកាសែតបានដាក់ចំណងជើងពីជួរធំជាងគេលើទំព័រមុខផ្នែកខាងស្ដាំថាមន្ត្រីកម្មគ្រប់គ្រងរកឃើញសារធាតុគីមីនៅក្នុងមុខទំនិញជាច្រើននៅផ្សារលើធំថ្មីខេត្តសៀមរាប កាសែតបានរាយការណ៍ថាការពីថ្ងៃទី6កុម្ភៈកន្លងទៅមន្ត្រីនាយកដ្ឋានកម្មគ្រប់គ្រងរបស់ក្រសួងពាណិជ្ជកម្មបានចុះត្រួតពិនិត្យទំនិញគ្រប់ប្រភេទនៅផ្សារលើក្នុងខេត្តសៀមរាបហើយសម្រាប់សម្រួលទៅអាជ្ញាធររបស់រដ្ឋាភិបាលបានបញ្ជាក់ថាមុខទំនិញដែលរកឃើញថាមានសារធាតុគីមីហាមឃាត់នោះគឺមាននៅលើមុខទំនិញមួយចំនួនដូចជាសរសៃគុយទាវនិងមីហើយមាននៅលើសណ្តែកបណ្តុះនិងស្ករត្នោតជាដើម ជាក្បាលជាខ្នងជាពោះជាធ្មេញចុកដៃជើងក្តៅខ្លួនគ្រុនរងាស្រីស្រាញនិងចង់ផ្ដាសាយជាដើមនៅពេលដែលមានអាការៈទាំងអស់នេះភ្លាមជន់គ្រប់រូបតែងតែនឹកឃើញភ្លាមដល់ប៉ារ៉ាសេតាមុលដូលីប្រានអេហ្វេរ៉ាហ្គងឬដាហ្វាហ្គងគ្រប់គ្រប់គ្នាពីព្រោះនេះគឺជាប្រសិទ្ធភាពដំបូងដែលក្រុមវេជ្ជសាស្ត្របង្កើតថ្នាំប៉ារ៉ាសេតាមុលឡើងប៉ុន្តែគ្រប់ថ្នាំទាំងអស់សុទ្ធតែមានផលប៉ះពាល់បន្តបន្សំខ
ដើម្បីបានជ្រាបកាន់តែច្បាស់អំពីពពួកថ្នាំប៉ារ៉ាសេតាមុលនិងគ្រោះថ្នាក់នៃការប្រើប្រាស់ហួសកម្រិតនេះសូមស្ដាប់អៀងសុកមេងនិងបាត់អន្តរកម្មរបស់អ្នកស្រីអសតការីខុនវ៉ារីប្រធានកិត្តិយសសមាគមអសតការីនីនិងឱសថនិស្សិតខ្មែរនៅប្រទេសបារាំងសូមជួយស្ដាប់ដូចតទៅ ស្លាកសញ្ញាអសថានមានដាក់សញ្ញាលេខ យ៉ាងណាមិញថ្នាំពពួកថ្នាំជាតិប៉ារ៉ាសេតាមុលដែលជាឱសថសាមញ្ញគ្រប់គ្នាបានស្គាល់ច្បាស់និងអាចរកទិញបានយ៉ាងងាយនៅតាមឱសថស្ថានមិនថាតូចឬធំដោយគ្មានវិជ្ជាបញ្ជានោះមិនមែនគ្មានផ្ដល់ផលវិបាកនឹងគ្រោះថ្នាក់ទេ ការទទួលទានថ្នាំពពួកប៉ារ៉ាសេតាមុលលើសពីកម្រិតកំណត់ក្នុងរយៈពេលលើសពី2សប្តាហ៍ឡើងទៅអាចបង្កឲ្យមានគ្រោះថ្នាក់និងផលវិបាកយ៉ាងធ្ងន់ធ្ងរដល់ថ្លើមមានការសិក្សាច្រើនណាស់ដែលអាចបញ្ជាក់អំពីផលប៉ះពាល់នេះនៅសហរដ្ឋអាមេរិករបាយការណ៍វិទ្យាសាស្ត្រកាលពីខែឧសភាឆ្នាំ2006បានបង្ហាញថាជារៀងរាល់ឆ្នាំមានប្រជាជនអាមេរិកប្រមាណជាង7ម៉ឺន8ពាន់នាក់ ត្រូវបញ្ជូនទៅកាន់មន្ទីរពេទ្យសង្គ្រោះបន្ទាន់ព្រោះតែបានទទួលថ្នាំពពួកប៉ារ៉ាសេតាមុលច្រើនហួសកម្រិតហើយការពីចុងខែវិជ្ជាការក៏លន់ទៅថ្មីៗនេះការសិក្សារយៈពេល3ឆ្នាំរបស់ប្រទេសអង់គ្លេសទើបតែបានបញ្ជាក់បន្ថែមឲ្យកាន់តែច្បាស់ទៀតអំពីការបំពុលថ្លើមក្នុងករណីលេបថ្នាំពពួកជាតិប៉ារ៉ាសេតាមុលច្រើនហួសហេតុ ចំណែកនៅប្រទេសបារាំងវិញក្រុមគ្រូពេទ្យឯកទេសថ្លើមនិងពូវៀនបានរំលឹកថាពពួកថ្នាំប៉ារ៉ាសេតាមុលនេះត្រូវបានបណ្ដាជនបារាំងប្រើយ៉ាងពុះពៀសអ្នកជំងឺត្រូវបញ្ជូនមកមន្ទីរពេទ្យដើម្បីធ្វើការវះកាត់បដូថ្លើមជាងពាក់កណ្ដាលគឺបណ្ដាមកពីការប្រើប្រាស់ថ្នាំប៉ារ៉ាសេតាមុលរហូតដល់ថ្លើមពុលលែងធ្វើការកើន ដើម្បីឲ្យបានយល់គ្រឿងជ្រាបកាន់តែច្បាស់អំពីគុណប្រយោជន៍និងគ្រោះថ្នាក់នៃពពួកថ្នាំប៉ារ៉ាសេតាមុលសូមអញ្ជើញស្ដាប់ប្រសាសន៍របស់អ្នកស្រីអសតការីខុនវ៉ារីពន្យល់បំភ្លឺលម្អិតអំពីថ្នាំប៉ារ៉ាសេតាមុលនិងគ្រោះថ្នាក់នៃការប្រើលើកម្រិតជំរាបសួរចា៎ចា៎ជំរាបសួរតើថ្នាំប៉ារ៉ាសេតាមុលនេះគឺជាអ្វីទៅចា៎ប៉ារ៉ាសេតាមុលឬអាសេតាមីណូហ្វេនមកពីពាក្យកាត់របស់ប៉ារ៉ាអាសេទីលអាមីណូ
ដែលបានជួយនាំគ្នាប្រើដើម្បីសម្រាលនិងបំបត្តិការឈឺចាប់និងបំបត្តិការក្តៅខ្លួនជាតារាសេតាមុលនេះគេរកឃើញនៅការចាក់ដំមួយចានៅចុងសតវត្សទី19អច្បាស់គឺនៅឆ្នាំ1800 ប៉ែតសិបប្រាំមួយកាលនោះនៅទីក្រុងសាស្វូមានគ្រូពេទ្យពីរនាក់ឈ្មោះកាន់និងហេតបាននាំគ្នាធ្វើការពិសោធន៍ដើម្បីរកសកម្មភាពនៃជាតិណាស់តាឡែនទៅលើប៉ារ៉ាស៊ីតដែលរស់នៅក្នុងពោះវៀនថ្ងៃមួយពេលដែលគាត់អស់ជាតិណាស់តាឡែននេះគាត់សង្កេត
ឆ្នាំនេះมันមានអធិពលទៅលើប៉ារ៉ាស៊ីតទេតែទៅជាធ្វើឲ្យចុះកម្ដៅនៅក្នុងខ្លួនទៅវិញដល់ទៅពេលគាត់ទៅសួរអ្នកលក់វិញទើបបានដឹងថាគេលក់វត្ថុធាតុដើមនោះឈ្មោះអាសេតានីលីតទៅវិញជាតិអាសេតានីលីតនេះជាជាតិគីមីដែលកើតចេញពីការធ្វើសំយោគរបស់ជាតិអានីលីនជាតិអានីលីនគឺជាជាតិគីមីដែលគេប្រើជាយូរមកហើយនៅក្នុងរោងចក្រផលិតលក្ខ គាត់ក៏បានខិតខំបន្តការស្រាវជ្រាវទៅលើជាតិអានីលីននេះនិងធាតុបន្ទរដេរីវេរបស់វាមានជាអាតហ្វេណាស៊ីទីននិងប៉ារ៉ាសេតាមុលរហូតមកដល់ឆ្នាំ1906ក្រោមការពិសោធន៍ដោយលំអិតរបស់អ្នកស្រាវជ្រាវជាតិអាមេរិកាំងបីនាក់បានឲ្យដឹងថាជាតិហ្វេណាស៊ីទីនចូលដល់ក្នុងខ្លួនមនុស្សបានក្លាយជាធាតុបំផែកមេតាបូលីតពីរយ៉ាងគឺហ្វេណាស៊ីទីន ដែលជាជាតិពុលតុកស៊ីកនិងប៉ារ៉ាសេតាមុលដែលជាជាតិបញ្ចុះកម្ដៅក្នុងខ្លួនយើងជាតិប៉ារ៉ាសេតាមុលនេះមាននៅក្នុងថ្នាំជាច្រើនដែលយើងស្គាល់និងធ្លាប់ប្រើនៅពេលឈឺក្បាលគ្រុនផ្ដាសាយក្តៅខ្លួនជាដើមថ្នាំខ្លះមានរូបមន្តតែប៉ារ៉ាសេតាមុលសុទ្ធសម្រាប់ពេលឈឺល្មមៗដូលឺម៉ូដេរេដូចជាដូលីប្រានអេស្ទ្រាហ្គុនដាហ្វាល់ហ្គុនប៉ាណាដុល ថ្នាំខ្លះទៀតមានរូបមន្តប៉ារ៉ាសេតាមុលលាយជាមួយធាតុសកម្មដទៃទៀតសម្រាប់ប្រើពេលឈឺខ្លាំងដូលឺសូហ្វតដូចជាជាតិកាហ្វេអ៊ីនហ្វូឌីអ៊ីននិងអាស្ពីរីនជាដើមក៏ប៉ុន្តែយើងមិនអាចលេបនឹងទទួលទានបានស្រេចនឹងចិត្តនោះទេធ្វើឲ្យយើងអាចទិញថ្នាំមានជាតិប៉ារ៉ាសេតាមុលនេះដោយមិនបាច់វិជ្ជវិជ្ជាក៏ដោយ
ក៏យើងត្រូវប្រយ័ត្នក្នុងការប្រើប្រាស់ឲ្យបានត្រឹមត្រូវតាមកម្រិតដើម្បីកុំឲ្យជួបនៅផលវិបត្តិចា៎ប្រើលើកម្រិតប៉ារ៉ាសេតាមុលអាចនាំឲ្យមានការក្អួតចង្អោរបាត់ឃ្លានបាយស្លេកស្លាំងនិងឈឺពោះនៅពេលនោះយើងត្រូវនាំមនុស្សទៅពេទ្យដើម្បីលាងក្រពះនិងដាក់ថ្នាំបន្សាបអង់ទីដុតដោយឲ្យផឹកឬចាក់តាមសរសៃនៅជាតិថ្នាំតែឈ្មោះ អិនអាស៊ីតិលស៊ីស្តេអ៊ីនកម្រិតប្រើរបស់ជាថ្នាំប៉ារ៉ាសេតាមុលសុតមានសម្រាប់មនុស្សចាស់មួយថ្ងៃញ៉ាំបានបីក្រាមទៅបួនក្រាមសម្រាប់ទារកនិងក្មេងត្រូវញ៉ាំតាមទម្ងន់ខ្លួនឧទាហរណ៍ដូចជាក្មេងទម្ងន់12គីឡូទៅ16គីឡូញ៉ាំបាន15មីលីក្រាមក្នុងមួយគីឡូហើយមួយថ្ងៃញ៉ាំបានបួនដងបន្ទាប់ពីមានការពិសោធន៍ជាយូរក្នុងការប្រើប្រាស់ថ្នាំនេះ ប៉ារ៉ាសេតាមុលជាថ្នាំមួយដែលมันមានបញ្ហាក្នុងការប្រើប្រាស់ហើយគឺជាថ្នាំដែលគេចូលចិត្តប្រើនៅពេលចាប់ផ្ដើមឈឺក្បាលឬក្តៅខ្លួនដល់វាមិនប្រើគ្រោះថ្នាក់បើយើងប្រើត្រឹមត្រូវតាមកម្រិតចា៎នេះយើងអាចប្រើមកគ្រាប់ពីរគ្រាប់អីយើងឈប់បើមិនយើងលែងមានអាការៈឈឺចាប់អីហើយឈឺក្បាលឈឺខ្នងអីហើយយើងអាចឈប់បាននៅគ្មានបញ្ហាចា៎ថ្នាំនេះយើងអាចប្រើយូរហើយយើងប្រើឈប់បានយើងប្រើ ពី600មីលីក្រាមម្ដងយើងអាចញ៉ាំ600មីលីក្រាម2គ្រាប់ក៏បានម៉ាក្រាមមួយគ្រាប់ក៏បានហើយយើងអាចបញ្ឈប់ភ្លាមពេលដែលយើងឈប់ឈឺចាចាមានមានកាត់កាយទេដល់វាយើងឈឺម្ដងទៀតចាំយើងអាចញ៉ាំទៀតបានចាចាក៏ប៉ុន្តែកុំឲ្យលេបលើសទៅពីព្រោះលេបលើសអាចមានគ្រោះថ្នាក់ចាលេបលើសដូចខ្ញុំនិយាយមិញអញ្ចឹងគឺថាគ្រោះថ្នាក់ណែជួតក្អួតចង្អោរឈឺពោះ ហើយត្រូវតែយកទៅពេទ្យទេចាចាអរគុណច្រើនជួបមកប្រើរយៈពេលយូរវិញយ៉ាងណាដែរចាយើងអាចប្រើយូរបានព្រោះប៉ារ៉ាសេតាមុលមិននាំឲ្យរលាកក្រពះមិនឲ្យងងុយដេកនិងមិនមានផលវិបាកទៅលើទារកតែនៅក្នុងផ្ទៃហេតុដូច្នេះហើយបានជាគេអាចឲ្យស្ត្រីមានផ្ទៃពោះនិងនៅពេលយើងកំបៅកូននឹងថាប្រើប៉ារ៉ាសេតាមុលនេះបានដែរចាដោយឡែកមនុស្សចាស់ក៏អាចប្រើប៉ារ៉ាសេតាមុល បានដែរដើម្បីបំបត្តិការឈឺចាប់នៃជំងឺឈឺឆ្អឹងឆ្អែងនិងឈឺសន្លាក់ដៃសន្លាក់ជើងជាដើមចាប៉ុន្តែយើងត្រូវប្រយ័ត្នកុំប្រើថ្នាំប៉ារ៉ាសេតាមុលនេះនៅពេលដែលយើងមានជំងឺឈឺថ្លើមនិងឈឺតម្រងនោមសប្តាហ៍នេះយើងស្គាល់ថ្នាំដែលមានជាតិប៉ារ៉ាសេតាមុលច្រើនមានតាំងពីគ្រាប់សម្រាប់លេបគ្រាប់សម្រាប់កាក់ក្នុងទឹកគ្រាប់សម្រាប់បៀមអូរ៉ូឌីស្ពេកស៊ីប ថ្នាំសុលគូថ្នាំទឹកសេរ៉ូសម្រាប់ក្មេងនិងថ្នាំចាក់សូមអរគុណអ្នកស្រីសូមបញ្ជាក់ថាអ្នកស្រីអសតការីខុនវ៉ារីជាប្រធានកិត្តិយសសមាគមក្រុមនិស្សិតនិងអសតការីខ្មែរនៅប្រទេសបារាំង នៅនេះស្ដាប់វិទ្យុបារាំងអន្តរជាតិ AFP នៅពេលនេះកម្មវិធីព័ត៌មានរយៈពេល២ម៉ោងរបស់យើងបានឈានចូលមកដល់ទីបញ្ចប់សូមអរគុណចំពោះការចូលចិត្តទុកដាក់តាមដានស្ដាប់របស់អស់លោកអ្នកនៅពេលបន្តិចទៀតនេះលោកអ្នកនឹងបានស្ដាប់ព័ត៌មានជាភាសាបារាំងហើយនៅម៉ោង២និង30នាទីលោកអ្នកនឹងបានស្ដាប់បន្តព័ត៌មានខ្លីតាមរយៈវិទ្យុបារាំងអន្តរជាតិសូមអរគុណអ្វីសារដែលបានជួយបញ្ជាក់ខាងផ្នែកបច្ចេកទេសនៅពេលនេះខ្ញុំប៉ុន